ទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីកិច្ចប្រជុំថ្នាក់ដឹកនាំក្រសួងដែលពិនិត្យមើលវឌ្ឍនភាពការងារតាក់ទងទៅនឹងកម្មវិធីដកពិន្ទុនិងបំពេញពិន្ទុឡើងវិញលើបានបើកបរនិងរបាយការណ៍យុទ្ធសាស្ត្រយានយន្តអគ្គិសនីក៏ដូចជាវឌ្ឍនភាពមណ្ឌលផ្តល់សេវាសាធារណៈពង្រៀងបណ្ដាញផែនទីផ្លូវថ្នល់និងការងារត្រៀមរៀបចំសន្និបាតរបស់ក្រសួងនៅទីស្តីការក្រសួងឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនៅដឹកជញ្ជូនបានអញ្ជើញដឹកនាំកិច្ចប្រជុំថ្នាក់ដឹកនាំក្រសួងដែលមានការចូលរួមពីមន្ត្រីជាន់ខ្ពស់ប្រធានមន្ទីរសាធារណការនៅដឹកជញ្ជូនរាជធានីខេត្តនិងមន្ត្រីជំនាញបច្ចេកទេសពាក់ព័ន្ធក្រមអាវ៉ាត់របស់ក្រសួងឯកឧត្តមទេសរដ្ឋមន្ត្រីបានគូបញ្ជាក់ពីប្រសិទ្ធភាពនៃប្រព័ន្ធដកពិន្ទុនិងបំពេញពិន្ទុឡើងវិញលើបានបើកបរនិងបានសម្ដែងនឹងការកោតសរសើរដល់ក្រុមការងារព័ត៌មានវិទ្យារបស់ក្រសួងសាធារណការនិងដឹកជញ្ជូននិងក្រុមការងារព័ត៌មានវិទ្យាក្រសួងហាផ្ទៃដែលបានខិតខំប្រឹងប្រែងសហការល្អក្នុងការតបជួតប្រព័ន្ធរវាងក្រសួងទាំងពីរដូចជោគជ័យនិងបានបន្ថែមថាប្រព័ន្ធនេះត្រូវបានធ្វើឡើងបត់បង្ហាញគ្រប់ជួនសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោករួចហើយដោយក្នុងនោះសម្ដេចបានផ្ដល់ការគ្រប់គ្រងនិងជំរុញបន្ថែមទៀតលើការអនុវត្តការងារនេះចំពោះយុទ្ធសាស្ត្រយានយន្តអគ្គិសនីឯកឧត្តមទេសរដ្ឋមន្ត្រីបានមានប្រសាសន៍ថាក្រសួងបានស្នើទៅ UNDP កម្មវិធីអភិវឌ្ឍរបស់សហប្រជាជាតិឲ្យជួយបង្កើតស្ថានីយ៍សាកថ្មចំនួន5ទីតាំងដែលនៅក្នុងនោះទីតាំងទី1ស្ថិតនៅទីស្តីការក្រសួងនិងទីតាំង4កន្លែងទៀតស្ថិតនៅតាមបណ្ដារាជធានីខេត្តនានាដើម្បីចាប់ផ្ដើមជំរុញការប្រើប្រាស់យានយន្តដើរដោយថាមពលអគ្គិសនីនិងបានស្វែងរកថវិកាទិញរថយន្តដើរដោយថាមពលអគ្គិសនីចំនួន2គ្រឿងដើម្បីជាការនាំមុខនិងជាការបង្ហាញថាក្រសួងកំពុងប្រើប្រាស់យានយន្តដើរដោយថាមពលអគ្គិសនីតេតុងទៅនឹងការបង្កើតប្រព័ន្ធ Telegram ជូនសាធារណជនប្រើប្រាស់ដោយសេរីក្នុងការផ្តល់ព័ត៌មានអំពីស្ថានភាពចរាចរណ៍ផ្លូវគោកទាន់ហេតុការណ៍ដើម្បីបង្ការទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍នៅអំពើល្មើសច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកតាមអនុសាសន៍ណែនាំដល់ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមទេសរដ្ឋមន្ត្រីបានជម្រាបជូនថាក្រសួងកំពុងពិភាក្សាជាមួយអគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃដើម្បីជំរុញយន្តការនៃការប្រើប្រាស់ប្រព័ន្ធ Telegram នេះឲ្យមានលក្ខណៈអាចដំណើរការបានដោយនិរន្តរភាពនិងមានភាពចាស់ទុំបង្កភាពងាយស្រួលជូនប្រជាពលរដ្ឋក្នុងការប្រើប្រាស់ជាងនេះទៀតក្រសួងក៏កំពុងពិនិត្យលទ្ធភាពផងដែរក្នុងការដាក់បញ្ចូលកម្មវិធី App និងយន្តការបច្ចេកវិទ្យាស្វ័យប្រវត្តិមួយចំនួនដើម្បីឲ្យការគ្រប់គ្រងបញ្ជូននឹងទទួលទិន្នន័យសម្រាប់មន្ត្រីនៅនគរបាលពាក់ព័ន្ធកាន់តែមានភាពងាយស្រួលគ្រប់គ្រងនិងមានទិន្នន័យសម្រាប់បង្កើតជាផែនការយុទ្ធសាស្ត្រដែលឡែកចំពោះការងារត្រៀមរៀបចំសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2021និងលើកទិសដៅការងារឆ្នាំ2022របស់ក្រសួងដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី27-28ខែមករាឆ្នាំ2022ខាងមុខនេះឯកឧត្តមទេសរដ្ឋមន្ត្រីក៏ដូចជាអង្គប្រជុំទាំងមូលបានសម្រេចឯកភាពជ្រើសរើសយកប្រធានបទក្រោមចំណងជើងថាការធ្វើឲ្យប្រសើរឡើងហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនដែលធន់និងការប្រែប្រួលអាកាសធាតុការគ្រប់គ្រងការងារសាងសង់និងថែទាំផ្លូវឲ្យមានគុណភាពផ្ដោតលើបច្ចេកវិទ្យាទំនើបឆ្លៀតក្នុងឱកាសនោះឯកឧត្តមទេសរដ្ឋមន្ត្រីបានជម្រាបជូនផងដែរអំពីការងារត្រៀមរៀបចំសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការផ្លូវជាតិលេខ21ហេដ្ឋារចនាសម្ព័ន្ធ38ខ្សែនៅក្នុងក្រុងសៀមរាបខេត្តសៀមរាបដែលបានបញ្ចប់ការស្ថាបនានៅថ្ងៃទី29ខែធ្នូឆ្នាំ2021និងផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុដែលគ្រោងនឹងបញ្ចប់ការស្ថាបនាទាំងស្រុងនៅខែកញ្ញាឆ្នាំ2022ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោនាយរដ្ឋមន្ត្រីនឹងការនាំយកនិស្សិតវិទ្យាស្ថានដេជោសែនសាធារណការនៅដឹកជញ្ជូនចុះទៅការដ្ឋានសាងសង់ផ្លូវលបឿនលឿនដោយផ្ទាល់ដើម្បីស្វែងយល់និងដកស្រង់បទពិសោធន៍ការងារជាក់ស្ដែងទូរទស្សនិកជនជាទីមេត្រីរដ្ឋលេខាធិការប្រចាំការក្រសួងរៀបចំដែនដីបានស្នើដល់ប្រធានមន្ទីរថ្មីត្រូវពង្រឹងសាមគ្គីភាពផ្ទៃក្នុងនិងខិតខំដោះស្រាយបញ្ហាដីធ្លីដែលនៅសេសសល់ឲ្យមានដំណោះស្រាយនិងប្រសិទ្ធភាពនៅក្នុងពិធីប្រកាសចូលកាន់មុខតំណែងប្រធានមន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសូរិយោដីខេត្តមណ្ឌលគិរី
ឯកឧត្តមឆាន់សាផានរដ្ឋលេខាធិការប្រចាំការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានស្នើដល់លោកលឹមច័ន្ទសុភីដែលទើបឡើងជាប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងសូរិយោដីខេត្តបន្ទាយគិរីត្រូវពង្រឹងសាមគ្គីភាពផ្ទៃក្នុងនិងខិតខំដោះស្រាយបញ្ហាដីធ្លីដែលនៅសេសសល់ឲ្យមានតម្លាភាពប្រសិទ្ធភាពជូនប្រជាពលរដ្ឋឲ្យបានល្អប្រសើរឯយុដមឆាន់សាផានក៏បានណែនាំដល់ប្រធានមន្ទីរថ្មីត្រូវបន្តពង្រឹងសាមគ្គីភាពផ្ទៃក្នុងលើកទឹកចិត្តដល់មន្ត្រីសកម្មការងារជំរុញការចុះបញ្ជីដីធ្លីដែលនៅសេសសល់ជំរុញការងាររៀបចំប្លង់គោលប្រប្រដីនិងផែនការប្រប្រដីក្នុងក្រុងសែនមនោរម្យចូលរួមទប់ស្កាត់ការចុះបញ្ជីលើឯកសារផ្ទៃសិទ្ធិកាន់កាប់អចលនៈទ្រព្យមិនទាន់ចុះបញ្ជីដែលពុំមានភ្ជាប់គំនូសបង្ហាញប្លង់ភ្ជាប់ជាមួយទីតាំងដីមិនមាននិយាមកម្មច្បាស់លាស់និងបញ្ជីទទួលស្គាល់ដោយសុរិយោដីជំរុញការដោះស្រាយវិវាទដែលនៅសេសសល់ដើម្បីរកភាពយុត្តិធម៌ដល់ប្រជាពលរដ្ឋដែលបានកាន់កាប់ដីពិតប្រាកដចូលរួមទប់ស្កាត់ការរំលោភបំពានដីរដ្ឋគ្រប់ប្រភេទដើម្បីធ្វើជាកម្មសិទ្ធិជាអាចប្រិយឈើតំបន់ការពារធម្មជាតិរបស់បរិស្ថានបន្តពង្រឹងការគ្រប់គ្រងការដ្ឋានសំណង់ដែលចេញវិធានការទាន់ពេលវេលាទប់ស្កាត់បទល្មើសសំណង់គ្រប់ប្រភេទស្របតាមច្បាប់សំណង់និងបន្តផ្សព្វផ្សាយណែនាំដល់ពលរដ្ឋពិសេសម្ចាស់សំណង់ឲ្យយល់ដឹងពីច្បាប់និងលិខិតបទដ្ឋានគតិយុត្តដែលពាក់ព័ន្ធទៅនឹងវិស័យសំណង់ទស្សនវិកជនជាទីមេត្រីព័ត៌មានដែលក្រុមការងារទទួលបានពីខេត្តព្រះសីហនុឯកឧត្តមគូចម្រើនអភិបាលខេត្តព្រះសីហនុបានដឹកនាំមន្ត្រីជំនាញចុះពិនិត្យមើលវឌ្ឍនភាពគម្រោងស្ថាបនាផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុឯកឧត្តមគូចម្រើនអភិបាលខេត្តព្រះសីហនុបានដឹកនាំមន្ត្រីជំនាញចុះពិនិត្យវឌ្ឍនភាពគម្រោងស្ថាបនាផ្លូវល្បឿនលឿនភ្នំពេញខេត្តព្រះសីហនុចាប់ពីចំណុចតភ្ជាប់ភូមិ1សង្កាត់លេខ1ក្រុងព្រះសីហនុទៅដល់ព្រំប្រទល់ខេត្តកំពង់ស្ពឺក្នុងឱកាសនោះក៏មានការចូលរួមពីតំណាងក្រុមហ៊ុនស្ថាប័នតំណាងក្រុមហ៊ុនត្រួតពិនិត្យបច្ចេកទេសមន្ត្រីបច្ចេកទេសពាក់ព័ន្ធរបស់ខេត្តព្រះសីហនុផងដែរឯយុដងបានដឹងថាការចូលពិនិត្យនេះធ្វើឡើងក្នុងគោលបំណងចូលពិនិត្យដោយផ្ទាល់នូវវឌ្ឍនភាពនៃការអនុវត្តការងារស្ថាបនាផ្លូវល្បឿនលឿនក្នុងភូមិសាស្ត្រខេត្តព្រះសីហនុនិងបានស្នើឲ្យក្រុមហ៊ុនទទួលការខុសត្រូវពន្យាការស្ថាបនាឲ្យបានឆាប់រហ័សរួចរាល់តាមស្តង់ដារបច្ចេកទេសនិងផែនការដែលបានគ្រោងទុកសូមបញ្ជាក់ជូនថាគម្រោងស្ថាបនាផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុគម្រោងចំណាយថវិកាប្រមាណ$2,019,000,000មានគន្លងផ្លូវ4គន្លងទទឹងផ្លូវសរុប 24.5 ម៉ែត្រមានផ្លូវបំបែកទិស7កន្លែងកន្លែងឈប់សម្រាក3កន្លែងចំណតរថយន្ត1កន្លែងមណ្ឌលប្រតិបត្តិការនិងថែទាំ4កន្លែងគម្រោងស្ថាបនាផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុគឺជាគម្រោងផ្លូវល្បឿនលឿនទី1និងជាគម្រោងផ្លូវរបៀងយុទ្ធសាស្ត្រសំខាន់បំផុតនៅកម្ពុជាដែលជួយកាត់បន្ថយពេលវេលាធ្វើដំណើរពីរាជធានីភ្នំពេញទៅកំពង់ផែសមុទ្រក្រុងព្រះសីហនុពី5ម៉ោងថយមកត្រឹមតែ2ម៉ោងប៉ុណ្ណោះនិងជួយកាត់បន្ថយតម្លៃដឹកជញ្ជូនផងដែរលោកអ្នកនាងជាទីមេត្រីព័ត៌មានដែលក្រុមការងារទទួលបានពីខេត្តត្បូងឃ្មុំក្រសួងបរិស្ថាននិងរដ្ឋបាលខេត្តត្បូងឃ្មុំបានជំរុញឲ្យមន្ទីរបរិស្ថានបង្កើនការសហការលើការងារអតិភិបគ្រប់គ្រងសំណល់រឹងនឹងរាវនិងបញ្ជ្រាបការស្រឡាញ់អនាម័យបរិស្ថានចូលដល់បេះដូងសិស្សានុសិស្សនិងប្រជាពលរដ្ឋឯយុដមអៀងសុផល្លែនរដ្ឋលេខាធិការក្រសួងបរិស្ថាននិងឯកឧត្តមបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំបានជំរុញដល់មន្ទីរបរិស្ថានខេត្តត្បូងឃ្មុំត្រូវចូលរួមសហការគ្នាជាមួយមន្ទីរអង្គភាពជុំវិញខេត្តអញ្ញាធមូលដ្ឋាននិងស្ថាប័នឯកជននានាលើការងារផ្សព្វផ្សាយនិងគ្រប់គ្រងសំណល់រឹងរាវពិសេសបញ្ជ្រាបការយល់ដឹងលើការទុកដាក់សំរាមចេះស្រឡាញ់អនាម័យបរិស្ថានឲ្យចូលដល់បេះដូងសិស្សានុសិស្សនិងប្រជាពលរដ្ឋនោះសំណល់នៃការចោលសំរាមពីវាពីការនឹងត្រូវកាត់បន្ថយឯកឧត្តមអៀងសុផល្លែតនិងឯកឧត្តមបណ្ឌិតជាមច័ន្ទសោភ័ណ្ឌថ្លែងលើកឡើងដូចគ្នាបែបនេះក្នុងឱកាសអញ្ជើញជាអធិបតីភាពក្នុងកិច្ចប្រជុំវឌ្ឍនភាពការងាររបស់មន្ទីរបរិស្ថានខេត្តត្បូងឃ្មុំឆ្នាំ2021
nâng lược tích đai bật to chân nàpi bòi mà phây bì. Cảm sắp xác đo giả là riêng nâng bố rốt khăn nông một lật thán ở rõ hốt đo cửa xung bà lật thán vì xây ai gà chân. Trời cúp xóm ở rịp chom nẹ bú kai vô hà xám, miên sợ lập bạc khăn nông kà này dây, bật chi á dốc bè đông cực rụp nía, ao chè sở lãnh bà lật thán, xóm cực bươm xâm rám, tam lời chạy chư mân khàn. Chư mũi khăn nông có trời bần tọp sắp xác tam cực rụp hiệp tên tên sắp xác, tam đông lời, spot ốc rung khlay khlay chạp xác tam vật chú tù tù, bật đánh xung cung nì nìa. Vì sẽ cảm ơn vị thí cho xâm án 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 máy tạm đồng phát lợi nâng cựu tì gật lãnh, đã bày chia xa bình trịp đo bố rốt cựu tì đâm bọn, cựu sở tốp mùa hạ chốn. Vì sẽ bình tố bằng càn ca nghĩa cả đạm đạm chứ, nâng đạm ca lùm ổ bà thân ao sở bòm prong phong đài. Tại sân này chúng chị tìm mệt rây bà đầm miên nơi ai khai tập bông khu môn đà đà nị đáy, អភិបាលខេត្តត្បូងឃ្មុំបានប្រគល់ពានរង្វាន់ជ័យលាភីដល់ក្រុមកីឡាផ្នែកវិស័យនៃការប្រកួតកីឡាមហាជនដណ្ដើមពានរង្វាន់អាយុដំបដិតជាម្ចាស់សុភ័ណ្ឌឆ្នាំ2021ដើម្បីអបអរសាទរទិវាមហាជ័យជំនះ7មករាអាយុដំបដិតជាម្ចាស់សុភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំអញ្ជើញជាអធិបតីប្រគល់ពានរង្វាន់ជ័យលាភីដល់ក្រុមកីឡាផ្នែកវិស័យនៃការប្រកួតកីឡាមហាជនដណ្ដើមពានរង្វាន់ឯកឧត្តមបណ្ឌិតជីមច័ន្ទសោភ័ណ្ឌឆ្នាំ2021ដើម្បីអបអរសាទរខួបទី43នៃទិវាមហាជ័យជំនះ7មករា1979 7មករា2022ដែលធ្វើឡើងនៅក្លឹបវិស័យស្ដេចកនឯកឧត្តមបណ្ឌិតជីមច័ន្ទសោភ័ណ្ឌបានអបអរសាទរដល់ក្រុមជ័យលាភីដែលបានខិតខំប្រកួតប្រជែងលើប្រភេទកីឡាមួយនេះដែលជាការចូលរួមលើកស្ទួយវិស័យកីឡានៅក្នុងខេត្តត្បូងឃ្មុំពិសេសចម្រាញ់យកគុណភាពកីឡាករទៅកាន់ថ្នាក់ជាតិតាមរយៈការប្រកួតប្រជែងបានឆ្លុះបញ្ចាំងនៃការចូលរួមលើកកម្ពស់វិស័យកីឡាឲ្យមានការវិវត្តឈានទៅមុខដើម្បីជាកត្តាមួយនាំឲ្យមានសុខភាពល្អទាំងផ្លូវកាយនិងផ្លូវចិត្តរួមទាំងទទួលបាននូវចំណងសាមគ្គីភាពភាតរភាពនិងមិត្តភាពស្និទ្ធស្នាលនឹងបង្កើតឲ្យមានកម្មវិធីវិស័យនេះបន្តទៅឆ្នាំក្រោយៗទៀតបើតាមលោកអិនពៅសម្បត្តិប្រធានមន្ទីរអប់រំយុវជននៃកីឡាខេត្តត្បូងឃ្មុំឲ្យដឹងថាតាមរយៈការប្រកួតប្រជែងយ៉ាងស្វិតស្វាញអររយៈពេល2ថ្ងៃកន្លងមកជាលទ្ធផលប្រភេទកីឡាវិស័យអាយុ50ឆ្នាំឡើងចំណាត់ថ្នាក់លេខ1បានទៅលើក្រុមកីឡាអុកញ៉ាអានម៉ាឌីនិងកញ្ញាលេងដាវីមកពីក្លឹបវិស័យម៉ារីសាដែលទទួលបានពាន1តុងអនុស្សាវរីយ៍1សម្រាប់កីឡាថាវិការនិងម៉ូតូ1គ្រឿងចំណាត់ថ្នាក់លេខ2បានទៅលើក្រុមកីឡាអង្ញាម៉ែនសុភ័ក្រនិងលោកសៀនកុសលមកពីក្លឹបវិស័យចំការកស៊ូជប់ដែលទទួលបានតុងអនុស្សាវរីយ៍1សម្រាប់កីឡានិងថាវិការ2លានរៀលចំណាត់ថ្នាក់លេខ3បានទៅលើក្រុមកីឡាលោកចឹមចន្ទរិទ្ធនិងលោកអោមនីមកពីក្លឹបវិស័យម៉ារីសាដោយទទួលបានតុងអនុស្សាវរីយ៍1សម្រាប់កីឡានិងថវិកា1លានរៀលសម្រាប់ប្រភេទកីឡាវិស័យក្រោមអាយុ50ឆ្នាំចំណាត់ថ្នាក់លេខ1បានទៅលើក្រុមកីឡាលោកសឹមពិសីនិងលោកអិតឡេងមកពីក្លឹបវិស័យស្ដេចកនដែលទទួលបានពាន1តុងអនុស្សាវរីយ៍1សម្ភារៈកីឡានិងថវិកាព្រមទាំងម៉ូតូ1គ្រឿងចំណាត់ថ្នាក់លេខ2បានទៅលើក្រុមកីឡាលោកកៅចិននិងលោកទឹកប៊ុនឆៃមកពីក្លឹបវិស័យម៉ារីសាដែលទទួលបានតុងអនុស្សាវរីយ៍1សម្ភារៈកីឡានិងថវិកា2លានរៀលចំណាត់ថ្នាក់លេខ3បានទៅលើក្រុមកីឡាលោករ៉នសូហៀងនឹងលោកជាវិចិត្រមកពីក្លឹបកីឡាវិស័យស្ដេចកនដែលទទួលបានតុងអនុស្សាវរីយ៍1សម្ភារៈកីឡានិងថវិកា1លានរៀលទស្សនវិកជនជាទីគោរពកិច្ចប្រជុំក្រុមការងារខេត្តចុះត្រួតពិនិត្យនិងផ្សព្វផ្សាយនៅការអនុវត្តវិធានការសុវត្ថិភាពផ្នែកទេសចរឯកឧត្តមសុកលូអភិបាលខេត្តបាត់ដំបងបានដឹកនាំកិច្ចប្រជុំក្រុមការងារខេត្តចុះត្រួតពិនិត្យផ្សព្វផ្សាយការអនុវត្តវិធានការសុវត្ថិភាពទេសចរនិងការអនុវត្តនីតិវិធីប្រតិបត្តិស្តង់ដារអបបរមា SOP តាមគន្លងប្រក្រតីភាពថ្មីសម្រាប់មូលដ្ឋានអាជីវកម្មទេសចរក្នុងភូមិសាស្ត្រខេត្តបាត់ដំបងក្នុងកិច្ចប្រជុំនេះឯកឧត្តមសុកលូបានជំរុញនិងណែនាំ
ដល់ក្រុមការងារខេត្តក្រុងស្រុកនៃខេត្តបាត់ដំបងឲ្យបន្តចុះត្រួតពិនិត្យនិងផ្សព្វផ្សាយការអនុវត្តវិធានការសុវត្ថិភាពទេសចរនិងការអនុវត្តនីតិវិធីប្រតិបត្តិស្តង់ដារអបបរមាតាមគន្លងប្រក្រតីភាពថ្មីសម្រាប់មូលដ្ឋានអាជីវកម្មទេសចរក្នុងភូមិសាស្ត្រក្រុងស្រុកក្នុងខេត្តបាត់ដំបងដែលបានដាក់ចេញដោយក្រសួងទេសចរសម្រាប់មូលដ្ឋានអាជីវកម្មសេវាកម្មទេសចរព្រមទាំងចោះធ្វើការជំរុញណែនាំផ្សព្វផ្សាយនិងតាមដានវិដំឡៃលើការអនុវត្តរបស់មូលដ្ឋានអាជីវកម្មសេវាកម្មទេសចរឲ្យបន្តវិធានសុវត្ថិភាពទេសចរនិងការអនុវត្តនីតិវិធីប្រតិបត្តិស្តង់ដារអបបរមាតាមគន្លងប្រក្រតីភាពថ្មីក្នុងការការពារកុំឲ្យមានការឆ្លងថ្មីឬរីករាលដាលនៃជំងឺ COVID-19 ចូលក្នុងសហគមន៍លោកលោកស្រីប្រិយមិត្តទស្សនិកជនជាទីគោរពបរិយពិភពថ្មីនិងសាលាបញ្ញាសាស្ត្រអន្តរជាតិបានព្រមព្រៀងធ្វើកិច្ចសហប្រតិបត្តិការជាមួយគ្នាលើដំណើរការបើកសាលារៀននៅតាមបរិយនាព្រឹកថ្ងៃទី7ខែមករាឆ្នាំ2022បរិយពិភពថ្មីនិងសាលាបញ្ញាសាស្ត្រអន្តរជាតិបានចុះកិច្ចព្រមព្រៀងសហប្រតិបត្តិការជាមួយគ្នាលើដំណើរការបើកសាលារៀននៅតាមបរិយពិភពថ្មីអ្នកអង្គការហុងពីវអគ្គនាយកក្រុមហ៊ុនបរិយពិភពថ្មីបានដឹងថាគោលបំណងចម្បងក្នុងការសម្រេចចិត្តធ្វើកិច្ចសហប្រតិបត្តិការនេះគឺឆ្លើយតបតាមការស្នើសុំរបស់អតិថិជនដែលរស់នៅក្នុងបរិយពិភពថ្មីចង់ឲ្យបុត្រាបុត្រីរបស់ខ្លួនរៀននៅសាលាបញ្ញាសាស្ត្រអន្តរជាតិហើយបរិយពិភពថ្មីនិងសាលាបញ្ញាសាស្ត្រអន្តរជាតិក៏មានចក្ខុវិស័យវែងឆ្ងាយក្នុងការរួមចំណែកជួយរាជរដ្ឋាភិបាលកម្ពុជាដើម្បីអភិវឌ្ឍវិស័យអប់រំដែលជាវិស័យស្នូលមួយរបស់ប្រទេសជាតិទន្ទឹមនេះអ្នកអង្គការក៏សង្កេតឃើញថាសាលាបញ្ញាសាស្ត្រអន្តរជាតិជាសាលាមានគុណតម្លៃខ្ពស់ឈានមុខនៅក្នុងប្រទេសដែលសិស្សានុសិស្សរៀនចប់ពីសាលានេះមានសមត្ថភាពពេញលេញទាំងចំណេះវិជ្ជានិងចរិយាសម្បត្តិអ្នកអង្គការហុងពីវឲ្យដឹងទៀតថាជំហានដំបូងគឺបើកសាលារៀនបញ្ញាសាស្ត្រអន្តរជាតិនៅទីតាំងបរិយពិភពថ្មីគឺបរិយពិភពថ្មីជូវ៉ាបរិយពិភពថ្មីគួស្រូវបរិយពិភពថ្មីកំបូលនិងបរិយពិភពថ្មីផ្លូវជាតិលេខ3ចាប់ពីថ្នាក់មត្តេយ្យដល់ថ្នាក់ទី12ចាប់ពីពេលនេះតទៅនៅគ្រប់ទីតាំងថ្មីថ្មីរបស់បរិយពិភពថ្មីនឹងសុទ្ធតែមានសាលាបញ្ញាសាស្ត្រអន្តរជាតិលោកតាបណ្ឌិតកុលផេងប្រធានសកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជានិងសាលាបញ្ញាសាស្ត្រអន្តរជាតិបានដឹងថាសាលារៀនឯកជនមានការកើនឡើងអាស្រ័យដោយចក្ខុវិស័យវែងឆ្ងាយរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានចាត់ទុកវិស័យអប់រំជាវិស័យអាទិភាពសម្រាប់អភិវឌ្ឍធនធានមនុស្សកសាងប្រទេសជាតិសាកលវិទ្យាល័យបញ្ញាសាស្ត្រនិងសាលាបញ្ញាសាស្ត្រអន្តរជាតិត្រូវបានបង្កើតឡើងតាំងពីឆ្នាំ2000-2001ហើយមិនសូវបានពង្រីកសាខាឲ្យច្រើនទេព្រោះខ្លាចគ្រប់គ្រងមិនបានល្អប៉ុន្តែមកដល់ពេលនេះសាលាបានបង្កើតសាស្ត្រាចារ្យគ្រូបង្រៀនបុគ្គលិកដោយខ្លួនឯងបានចំនួនច្រើនទើបអាចបង្កើតសាខានៅតាមបរិយពិភពថ្មីបានលោកតាបញ្ជាក់ថាបេសកកម្មចម្បងរបស់សាលាបញ្ញាសាស្ត្រអន្តរជាតិគឺធ្វើយ៉ាងណាឲ្យកូនចៅប្រជាពលរដ្ឋដែលចេញពីសាលាបញ្ញាសាស្ត្រអន្តរជាតិនិងសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាជាមនុស្សមានសមត្ថភាពហើយជាមនុស្សល្អនៅក្នុងសង្គមជាតិតាមរយៈកិច្ចព្រមព្រៀងសហប្រតិបត្តិការគ្នានេះនឹងនាំមកនូវជោគជ័យថ្មីថ្មីបន្ថែមទៀតទាំងបរិយពិភពថ្មីទាំងសាលាបញ្ញាសាស្ត្រអន្តរជាតិទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មានជាតិដែលលោកអ្នកនាងទៅបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះកម្មវិធីបន្តលោកអ្នកបានទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងខាងនេះខ្ញុំបាទព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា